nắng ấy bông mai bông bồn tụ sạp bông mai bông bồn miền Pành Hà chọp hello đôi nở khăn ông video này mẹ đấy miền Pành Hà chọp icon mẹ đấy dẫn bông mai bông bồn cùng toàn a tốc tụ sạp chào nè nở bị sát lụ tụ sạp đai tụm nớp miền sả bá cam bypass icon rứ có bông mai bông bồn ai tụm nhẹ tụm nón xạ xua po miền bán tam dạ lấy telegram là miền nở khăn ông videoជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន iPhone 7 មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាជាប់ iCloud ណាហើយពេលដែលពុកម៉ែបងប្អូនមានបញ្ហាជាប់ iCloud ហើយចេញ logo បែបនេះពុកម៉ែបងប្អូនកុំតន់អាទុកចោលណាគឺយើងមានទទួលធ្វើណាគឺយើងមានសេវាកម្ម bypass ហើយសេវាកម្ម bypass យើងហ្នឹងគឺយើងធ្វើបានត្រឹមតែ iPhone X ចុះក្រោមឯងពុកម៉ែបងប្អូនធ្វើ iPhone X ចុះក្រោមណាគឺយើងនៅធ្វើនៅ bypass បានណាហើយពេលដែលយើង bypass ហើយគឺយើងអត់អាចប្រើប្រាស់ SIM បានដូចមុនទេណាបញ្ជាក់ណាពុកម៉ែបងប្អូនសម្រាប់វាចាញ់ hello អញ្ចឹងសំទោសសម្រាប់ចាញ់ hello អញ្ចឹងណាពុកម៉ែបងប្អូនពេលដែលយើង bypass ហើយគឺប្រើប្រាស់ SIM មិនបានទេហើយសម្រាប់ពុកម៉ែបងប្អូនមានទូរស័ព្ទអញ្ចឹងដែរពុកម៉ែបងប្អូនក៏ប៉ុន្តែវានៅជាប់សោអត់ទាន់បុក program ណាពុកម៉ែបងប្អូនពី iPhone X ចុះក្រោមដូចគ្នាយើងក៏ bypass ដូចគ្នាដែរក៏ប៉ុន្តែពេលដែលយើងអត់ទាន់ធ្វើការបុកគឺយើងអាចប្រើប្រាស់ SIM បានណាពេលដែលយើង bypass ហើយយើងប្រើប្រាស់ SIM បានដូចពីមុនអញ្ចឹងតែសម្រាប់ពួក iPhone ឬក៏ iPad ដែលមានបញ្ហាចេញ logo អញ្ចឹងណាគឺពុកម៉ែបងប្អូនយកទៅឲ្យជាងគាត់បុក program ហើយយើង bypass បានក៏ប៉ុន្តែប្រើប្រាស់ SIM មិនបានទេណាពុកម៉ែបងប្អូនអញ្ចឹងឥឡូវនេះមកមើលយើងធ្វើការ bypass iPhone 7 មួយគ្រឿងណាគឺវាជាប់ iCloud ចាញ់ hello ដូចខាងដើមវីដេអូអញ្ចឹងពុកម៉ែបងប្អូនឥឡូវយើងកំពុងធ្វើការ bypass វាហើយណាពេលដែលយើង bypass ហើយគឺវាដំណើរការធម្មតាពុកម៉ែបងប្អូនគឺយើងលេងអ៊ីនធឺណិតយើងដាក់ Apple ID អីបានដូចមុនអញ្ចឹងក៏ប៉ុន្តែប្រើប្រាស់ SIM មិនបានទេណាពុកម៉ែបងប្អូនអាហ្នឹងវាប្រើប្រាស់ SIM មិនបានទេហើយបើសិនជាយើងនៅជាប់សោពុកម៉ែបងប្អូនពេលដែលយើងនៅជាប់សោគឺយើងធ្វើការ bypass ទៅយើង backup passcode backup អីមកវិញមកយើងប្រើប្រាស់ SIM បានពុកម៉ែបងប្អូនណាគឺអត់ជាបញ្ហាទេសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជាប់ iCloud ហើយអត់ទាន់បានបុកណាហើយសម្រាប់model ដែលយើងធ្វើបានគឺធ្វើបានច្រើនដែរពុកម៉ែបងប្អូនយើងធ្វើបានតាមរយៈ unlock tool ហ្នឹងគឺបើសិនជា iPhone យើងធ្វើបានចាប់ពី X ណាយើងចាប់ពី X ចុះក្រោមហើយបើ iPad ក៏បានច្រើនម្ដាយដែរ iPad ណាមកឥឡូវយើងមកមើលវីដេអូដែលយើងធ្វើការ bypass វាពុកម៉ែបងប្អូនគឺយើងអត់មានធ្វើការដោះអត់មានអីទេយើងគ្រាន់តែ read program វាចូលគឺយើងធ្វើការ bypass បានតែម្ដងដូចនៅក្នុងវីដេអូហ្នឹងណាគឺងាយទេពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហា iPhone iPad ដែលមានបញ្ហាអញ្ចឹងណាកុំតន់ទុកចោលពុកម៉ែបងប្អូនយ៉ាងណាក៏យើងធ្វើទៅយើងបានប្រើប្រាស់ Wi-Fi share ពី Wi-Fi ទូរស័ព្ទផ្សេងយើងប្រើប្រាស់បានគ្រប់កម្មវិធីដូចមុនអញ្ចឹងណាយើងកុំទុកចោលណាគឺយើងអាចធ្វើបានហើយចំណែកតម្លៃវិញក៏សមរម្យណាពុកម៉ែបងប្អូនណាវាអត់ថ្លៃអត់អីទេណាសម្រាប់ការ bypass របស់យើងហើយបើសិនជាពុកម៉ែបងប្អូនដឹងថាទូរស័ព្ទពុកម៉ែបងប្អូនមាន iCloud ណាពុកម៉ែបងប្អូនកុំតន់ធ្វើបុកកុំតន់បុកពុកម៉ែបងប្អូនឲ្យវានៅជាប់លេខកូដនោះចុះហើយពុកម៉ែបងប្អូនយកមក bypass គឺយើងអាចដាក់ប្រើប្រាស់ SIM បានដូចពីមុនអញ្ចឹងពុកម៉ែបងប្អូនណាគឺយើងពេលដែលយើងជាប់កូដទៅយើងអត់ទាន់បុកវាធ្វើប្រើប្រាស់ SIM បានយើង bypass ប្រើ SIM បានណាពុកម៉ែបងប្អូននេះឥឡូវរួចរាល់ហើយពុកម៉ែបងប្អូនគឺការ bypass របស់យើងគឺលឿនណាស់ទេណាគឺអត់យូរទេអញ្ចឹងនៅក្នុង clip វីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយជួយ subscribe channel មួយផងពុកម៉ែបងប្អូន like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា